រិយមិត្តរស្នេហ៍ជនជាទីមេត្រីស្វាគមន៍មកកានេទីសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងស្រីស្រស់អ៊ីមីងលីនិងមុខជំនះមិនតើស្នេហ៍ជាមួយនឹងនិស្សិតដែលសិក្សាក្រៅប្រទេសនៅក្នុងកម្មវិធីអាកំបាំងក្រឆាក់របស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះជាការពិតចំពោះរឿងរ៉ាវស្នេហារបស់តារាសម្ដែងស្រីវ័យក្មេងគឺកញ្ញាអ៊ីមីងលីបានក្លាយជាមន្ទិលដែលទស្សនិកជនស្ទើរតែគ្រប់រូបកំពុងអន្ទះសាចង់ដឹងថាតើគូស្នេហ៍ស្រីស្រស់សម្រាប់បានរូបនេះជានរណាហើយមានមុខរបរអ្វីទោះព្យាយាមលាក់បាំងមហាជនយ៉ាងណាអាកំបាំងមួយនេះនឹងត្រូវលាតត្រដាងឡើងតាមរយៈកម្មវិធីអាកំបាំងក្រៅឆាករបស់តារានៅល្ងាចថ្ងៃសៅរ៍ចុងសប្តាហ៍នេះតារាស្រីវ័យក្មេងមានចំនួនដល់ទៅ3នៅក្នុងដៃស្របពេលតែមួយកញ្ញាអ៊ីមីងលីត្រូវបានគេដឹងថានាងបានព្យាយាមយ៉ាងខ្លាំងនៅក្នុងការលាក់បាំងរឿងរ៉ាវស្នេហារបស់នាងទៅទស្សនិកជនមិនតែប៉ុណ្ណោះគេដឹងត្រឹមតែថាគូស្នេហ៍របស់នាងជាកូនអ្នកមានទ្រព្យស្ដុកម្នាក់ផងដែរតែមិនបានដឹងច្បាស់ថាជានរណានោះទេបើតាមដំណឹងច្បាស់ការបានបង្ហើបថាគូស្នេហ៍នាងជាអ្នកដែលមានចំណេះដឹងម្នាក់ដែលបានបន្តការសិក្សានៅក្រៅប្រទេសព្រោះកន្លងទៅនាងក៏ធ្លាប់បានប្រាប់ដែរថាមនុស្សប្រុសដែលចង់បានគឺជាមនុស្សប្រុសដែលមានចំណេះស្លូតបូតឲ្យម្លាយគ្រួសារនិងគិតគូរអនាគតរបស់នាងជាដើមយ៉ាងណាមិញដើម្បីឲ្យទស្សនិកជនទទួលជ្រាបកាន់តែច្បាស់នៅអាកំបាំងផ្ទាល់ខ្លួនមួយនេះតារាសម្ដែងនិងជាអ្នកជំនួញវ័យក្មេងកញ្ញាអ៊ីមីងលីនឹងចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះដើម្បីបកស្រាយរាល់ចម្ងល់របស់ទស្សនិកជនកម្មវិធីអាកំបាំងក្រៅឆាករបស់តារាមានការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និង Khmer Talking នៅល្ងាចថ្ងៃសៅរ៍ 2:07 យប់ថ្ងៃទី13ខែតុលាឆ្នាំ2018ហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី14ខែតុលាវេលាម៉ោងដដែល